ជម្រាបសួរពុកម៉ែបងប្អូនអរគ្នាបាទបងប្អូនអរគ្នាប្រកាសជាស្គាល់ខ្ញុំហើយបាទបងស្គាល់ទេក៏ចូលរួមអត់ស្គាល់បន្តទៀតទៅចុះបាទពេលនេះខ្ញុំតនេពេលក៏ទាញទល់វិតកັບមកធ្វើម៉ាស៊ីនត្រជាក់មួយបាទម៉ាស៊ីនត្រជាក់របស់ខ្ញុំនោះបងប្អូនប្រកាសជាខ្យល់ហើយប៉ុន្តែម៉ាស៊ីនត្រជាក់របស់ខ្ញុំនោះគឺកង្ហាលនេះឯងបាទតោះយើងកុំមកតប៉ែច្រើនមកយើងមកមើលពីរបៀបដោះទៅបាទឥឡូវខ្ញុំក៏ដោះអឺអាអឺខ្សែវាចេញពីថ្មហើយបាទថ្មនេះគឺមានចំនួន300មីលីអាំពែបាទគឺទូចខ្លាំងមែនទែនណាគេយើងដូរមកដាក់អា8800មីលីអាំពែដាក់10ថ្ងៃក៏មិនទាន់អស់ថ្មដែរបាទ Okay. នេះបាទតើឥឡូវយើងធ្វើការតេស្តមួយ1 2 3ថាវាមិនកាត់អីទេមិនកើប្រេងអ្នកនរគ្នាបាទតែហាល់យើងគឺជោគជ័យតែម្ដងបាទការដូរថ្មរបស់យើងគឺជោគជ័យបាទជាងខ្ញុំជាងម៉ូតូជាងម៉ូតូមកផិតដូរមកធ្វើជាងទៅហាល់អុយណា Okay. យ៉ាឥឡូវយើងពងតែមកវាមានវាឡើងខ្លាំងជាងមុនអីទេបាទបាទយើងក៏ចុចបិទវិញមកយើងក៏ធ្វើកាយគេបាទគេហៅធ្វើការអីគេដាក់ចុះវិញឥឡូវនេះយើងយកបោតបោតរបស់វាទៅផ្គប់ដាក់ជាមួយនឹងទូវាមកយើងដាក់លោថ្មចុះឡើងចុះឡើងដៃមិនដឹងជាស្អីទេដៃបាទអានេះយើងនិយាយថាអត់មានក្បាលមឿនផ្សារទេគឺជាងគឺរោគរាកខ្លាំងមែនទែនគឺអត់មានក្បាលមឿនផ្សារទេអត់មានផ្សារមឿនផ្សារទេអឺយោបល់ល្អរបស់យើងគឺរុំស្គុតយកតែម្ដង Okay. ហើយនេះយើងក៏ដាក់អឺផ្គូផ្សាយវាចូលជាមួយនឹងថ្មមកនេះគេហៅថាពោបោកពោវិជ្ជមាននិងពោដល់អវិជ្ជមានបាទគឺ Nice. នេះបាទឥឡូវយើងធ្វើការដាក់មកវាគឺវល់ហើយមែនទែនទៅគឺពិបាកណាស់បងប្អូននៅក្នុងអារម្មណ៍នេះបាទគឺចាប់អានេះរបូតអានោះដាក់នេះដកអានោះគឺចាប់ចុយតែប្រាយបាទហើយយើងក៏គេដាក់ចូលស្គុតចូលស្គុតមកយើងបិទវាមកជាមួយថ្មបាទបិទវាមកបិទចាំមើលមើលខ្លួនឯងខ្ញុំមិនដឹងប្រាប់មិនខាសទឹកមើលដែរបិទមួយទៀតមកបិទវាលួញដៃឡើងអស់បិទវាមួយទៀតមួយដង3ដងបីជាងណាយកតែកាត់ច្រឹបមួយយើងដាក់អ៊ំយើងបើកម្ដងទៀតបាទយើងតេស្តវាមើលលោក៏រុំស្គុតរួចក៏ដាក់នោះក៏អត់វិលចប់តែម្ដងបាទហើយនេះរុំស្គុតមួយទៀតដាក់ឲ្យវាជាប់អមតៈតែម្ដងយកត្រីកាត់វាមួយបាទលុញចុះលុញឡើងយើងយកបតបតបជាវាមកដាក់នឹងតួដាក់បច្រាស់ចុះច្រាស់ឡើងណាបាទយើងយកថ្មដាក់ដាក់ថ្មចូលនេះនេះដាក់វាទៀតរួចក៏ដោះមកដាក់ម្ដងទៀតជីវិតគឺតប៉ែចុយប្រាយមកមើលតទៀតបាទយើងដោតអាខ្សែយកចូលទៅបាទព្រោះអានោះវាបានផ្សារទេវាអត់ក្បាលមើលហើយដាក់ចូលទាញទៅកាប់ដាក់ចូលឡើងចូលឡើងមកបាទអប់ដាក់វាអប់ឲ្យណែនតែនតាប់បានម្ដងបាទយ៉ាស់ណែនតែនតាប់ទៀតលយទៅហើយបាទយើងច្បាច់ចុះច្បាច់ឡើងយើងតេស្តទៀតបាទតេស្តខ្លាចវាអត់ដើរវាដំណើរការវាស្វ័យតែម្ដងបាទយើងដាក់មកហើយបាទយើងបិទរួចហើយតែនេះយើងដាក់ខុសបច្ចេកទេសយើងក៏ដកមកបន្តិចមកព្រោះវាឲ្យត្រូវដាក់វាម្ដងទៀតក៏គ្មានឲ្យវែងឆ្ងាយទេដែរវាជិតដល់ទីបញ្ចប់ហើយបាទឥឡូវយើងក៏ដាក់ក្របចូលយើងមួយើងអីមកក៏ដាក់វាត្រូវញ៉ាំវាអីចឹងណា Okay. តែយើងសេរីវិញដាក់ការ៉ុតមកក៏មួទៅបាទមួហើយក៏ហើយហ្នឹងបាទវីដេអូយើងក៏ដល់ទីបញ្ចប់ហើយបាទសូមគោរពដឹងជម្រាបសួរអ្នកទាំងអស់គ្នាបាទបាត់ចិត្តក្រិតលាសូមអរគុណស្ដាប់ខ្ញុំហើយតិចទៅយើងលាគ្នាណាបាទមុនលាគ្នាក៏កុំភ្លេច follow មួយផងបាទ follow Facebook បាទ Okay. តើយើងក៏មានតែប៉ុណ្ណេះឯងបាទនេះថ្ម300មីលីអាំពែបាទខ្ញុំប្រើបាន5នាទីផងថ្មនេះបាទវីដេអូយើងក៏មានប៉ុណ្ណឹងបាទសូមជម្រាបលា